ចិញ្ចឹមកូននេះណាត្រូវតែចិញ្ចឹមបែបក្រទោះបីជាប្រុសឬស្រីក៏ដោយដាច់ខាតកុំបំពេញចិត្តកុមារខ្លាំងពេកខាងសម្ភារៈមានមេគ្រួសារខ្លះកាលនៅតូចគាត់ទទួលការលំបាកជាច្រើនហើយឥឡូវនេះលុយរកបានបន្តិចបន្តួចដល់ខ្លួនឯងខ្លាចកូនរបស់ខ្លួនដោយខ្លួនកាលនៅពីតូចអញ្ចឹងសុកចិត្តលំបាកខ្លួនឯងដូច្នេះកូនចង់ទិញអីគឺទៅទិញរបស់នោះឲ្យចង់បានអីគឺបំពេញចិត្តរបស់កូននោះភ្លាមថែមទាំងពេលខ្លះ